Sisters. សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ Channel Game Pro Inter ហើយហ្នឹងគឺធ្លាប់មកជួបខ្ញុំទេហើយគឺយើងមកលេងជាមួយនឹង Game PUBG Mobile ទៀតហើយអ្នកទាំងអស់គ្នាបន្ទាប់យើងបាញ់ឡើងទឹកដៃមកឥឡូវគឺយើងត្រូវដូរបាញ់ចាក់សាំងមកហើយអ្នកទាំងអស់គ្នាអឺខ្ញុំសារហ្នឹងគឺឥឡូវយើងទៅបាញ់1 4ទាំងអស់គ្នាហ្នឹងហើយគឺយើងបាញ់តែ1ទេម្នាក់ឯងទេថ្ងៃហ្នឹងគឺអត់មានគ្នាទេโอเคហ្នឹងហើយអ្នកទាំងអស់គ្នាបើគិតថាខ្ញុំបានមន់ឥឡូវអ្នកទាំងអស់គ្នាខមមិននៅខាងក្រោមមកហើយលើជួយ Subscribe នៅ Channel ខ្ញុំម្នាក់មួយផងโอเคឥឡូវយើងកុំឲ្យខាត់ពេលវេលាយើងទៅទស្សនាជាមួយនឹង Pro Inter ទាំងអស់គ្នាគឺយើងបាញ់ឡើងទឹកដៃខ្លាំងហ្មងឥឡូវខប់សេរីតែម្ដងអ្នកទាំងអស់គ្នាយល់ហើយបន្តទៀតយើងទៅដល់ដីហើយโอเคតោះចុះទៅតែម្ដងទៅយើងកុំកាន់ពេលវេលាច្រើនពេកយើងតម្នាក់ឯងទេអាយតកាន់តែឡប់នេះអឺគិតទៅជួយ like share ម្នាក់មួយផងចំពោះវីដេអូ PUBG ហ្នឹងហើយហើយក៏អធិស្ឋានដល់អ្នកខ្ញុំចំពោះបញ្ហារំខានពីខាងក្រៅដែរសម្រាប់រំខានពីខាងក្រៅរបស់ខ្ញុំហើយគឺ update ខ្លាំងមែនទែនអឺគឺរត់អត់ចង់លុយទេអ្នកខ្ញុំនេះដោយសារទូរស័ព្ទខ្ញុំរៀង slow ហើយដោយសារតែអត់ដឹងថាកើតអី slow មែនទេเฮ้ยมันดึก
ពីឆ្នាំខ្ញុំនឹងអរគុណច្រើនហើយជួបគ្នាវីដេអូក្រោយបាយបាយ